អកេតិបេបញ្ជាការនិងសម្បត្តិភ័ណ្ឌនីនារបស់กองពលតូចអន្តរាគមលេខ6ត្រូវបានសម្ពោធដាក់ឲ្យប្រប្រើជាផ្លូវការនាថ្ងៃទី20ខែគំភៈឆ្នាំ2022ក្រមមត្តេយ្យភិបឧត្តមសេនីយឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនឹងជាមេបញ្ជាការกองតបជើងគោក ថ្លែងនៅក្នុងពិធីសម្ពោធឯកឧត្តមហ៊ុនម៉ាណែតបានសម្ដែងក្នុងការចូលរួមអបអរសាទរចំពោះការរីចម្រើនជាលំដាប់របស់កងពលតូចអន្តរការគមលេខ6ដែលស្ដែងឡើងតាមរយៈការសម្រេចបានក្នុងការកសាងសម្បទាជាច្រើនដើម្បីធ្វើយ៉ាងណាឲ្យការបំពេញការងារប្រចាំថ្ងៃក៏ដូចជាការរស់នៅនិងវឹកវើលរិទ្ធិសោតរបស់យុធិនអាចត្រូវបានលើកកំពស់កាន់តែប្រសើរឡើងថែមទៀតជាក់ស្ដែងក្នុងថ្ងៃនេះមាន កសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការអគារអកានិងសម្បត្តិផលនានាសរុប36ខ្នងដែលជាអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោនិងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតដែលជានិច្ចការសម្ដេចទាំងពីរតែងបានយកចិត្តទុកដាក់កិត្តិគុជាប់ជាប្រចាំចំពោះសក្ដិ នឹងសុខភាពរបស់យូថិនគ្រួសារយូថិនតាមរយៈការជួយឧបត្ថម្ភគ្រប់គ្រងទាំងផ្នែកស្មារតីថាវិការនិងសំភារៈក៏ដូចជាការដោះស្រាយរាល់ការលំបាកផ្សេងផ្សេងតាមក្របບັນដាស្ថាប័នកងឯកភាពជុំមុខទូទាំងប្រទេសឯកឧត្តមខុនម៉ណែតបានកោតសរសើរនឹងវាតម្លៃខ្ពស់ចំពោះកងពលតូចអន្តរការមលេខ6ដែលក៏ដូចជាកងពលធំអន្តរការមលេខ2នឹងບັນដាស្ថាប័នកងឯកភាពចំណុះផ្សេងទៀតដែលកន្លងមកបានយកចិត្តទុកដាក់ប្រ მო ពំឧត្តមអនុវត្តភារកិច្ចយ៉ាងខ្លាំង សម្រាប់បានលទ្ធផលនឹងស្នាដៃការងារល្អប្រសើរជាច្រើនគួរទីមតនៈដោយធានាបាននឹងការពង្រឹងព្រៀបការពាវិជាតិក្នុងភូមិសាសទទួលខុសត្រូវឲ្យមានប្រសិទ្ធភាពជាប់ជាប្រចាំនឹងការបំពេញកិច្ចសហការជាមួយអាជ្ញាធរដែនដីសមត្ថកិច្ចពាក់ព័ន្ធក្នុងការថែរក្សាការពាសសន្តិសុខរបៀបរៀបរយនឹងសម្ដាប់ធ្នាប់សាធារណៈបានល្អប្រសើរជុំប្រជាបរតក៏ដូចជាការជួយសង្គ្រោះប្រជាបរតក្នុងយេថាហេតុផ្សេងផ្សេង ជាពិសេសកម្មភាពចូលរួមចំណែកនៃនីក្នុងយុទ្ធនាការទប់ស្កាត់និងប្រយុទ្ធនឹងជំងឺ Covid-19 ក្នុងរយៈកាលកន្លងមកឯកឧត្តមកប័ណ្ឌអំពីវនីដល់នីតិហ៊ានពលតិហ៊ានទាំងអស់សូមរិះសាភាពស្មោះត្រង់ដោយខាត់ចំពោះជាតិសាសនាប្រជាផ័ក្សជាតិនិងគោរពឲ្យបានមើងម៉ាត់នៅប័តវិធីរបស់រាជរដ្ឋាភិបាលក្រសួងកัปជិត្រនិងអគ្គបញ្ជាការដ្ឋានបានដាក់ចោ